ไม่ได้อยากถามแต่แค่อยากรู้ว่าใจยังรักฉันไหมป้าโยมมาใส่มือตู้มือไม้โอนแม่ไม่ได้เลิกเข้า
ខ្លួនអស់ស្រែធ្វើខ្លួនមកឡើងឆាកហើយមិនធ្វើខ្លួនអស់ស្រែឡើងឆាក100បើអ្នកដូចទីអ្នកដូចទីអូនមិនលើកយកនិយាយទេប៉ុន្តែម្នាក់នឹងជាអ្នកណាបងឯងស្គាល់ច្បាស់ជាងគេវាជាមិត្តភក្តិរបស់អូនបងឯងក៏ធ្លាប់ជួបដែរបងស្រឡាញ់អូនឲ្យច្រើនច្រើនហើយហាមនឹងមានផ្សេងរំលឹកលែងក៏ចាត់ទុកថាក្បត់ដែរទីពេលនេះបងមានអូនមានតែអូនបងនៅក្បែរស្នេហាយើងមានចិត្តអារម្មណ៍ខ្ញុំពេលនេះវាកំពុងតែវោវThank you.